អ្នកខ្លុំមើលថាការផ្ដល់អំណោយមុនការបោះឆ្នោតនៅតែមានឥទ្ធិពលតិចតួចដល់ម្ចាស់ឆ្នោតដែរជាពិសេសពលរដ្ឋដែលមានជីវភាពខ្វះខាតមិនសូវមានចំណេះដឹងក្នុងការវាយតម្លៃការលើកឡើងនេះក្រោយគេសង្កេតឃើញសកម្មភាពនៃការចោះផ្ដល់អំណោយតាមមូលដ្ឋានរបស់សកម្មជនគណៈបកកាន់អំណាចមានភាពផុសផុលហើយបង្ហោះនៅលើបណ្ដាញសង្គមប្រងព្រឹត្តខណៈការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ជិតចូលមកដល់ នយោបាយប្រតិបត្តិនៃអង្គការអភិវឌ្ឍផ្នែកគំនិតលោកសេចក្ដីសុជាតិមើលឃើញថាសកម្មភាពចោះចែកអំណោយដល់ពលរដ្ឋមុនការបោះឆ្នោតមកដល់តែងតែកើតឡើងជារៀងរាល់អាណត្តិនៅកម្ពុជាបែបនេះក្តីលោកថាឥទ្ធិពលរបស់អំណោយនៅតែមានសម្រាប់ប្រជាពលរដ្ឋមួយចំនួនដែលមានបញ្ហាជីវភាពនិងពុំសូវមានចំណេះដឹងលើការវាយតម្លៃមុនជ្រើសអ្នកតំណាងដែលជំរុញឲ្យពួកគាត់សម្រេចចិត្តតាមរយៈរូបភាពដែលមើលឃើញ ការចែកអំណោយនេះគឺមានតែឥទ្ធិពលតែទៅលើបងប្អូនជាបុរសដែលជាម្ចាស់ឆ្នោតក្រីក្រហើយនៅជនបទទេក៏ប៉ុន្តែសម្រាប់យុវជនមិនថានៅទីក្រុងមិនថានៅជនបទទេហើយសម្រាប់អ្នកដែលមានការអប់រំហើយនិងអ្នកដែលមានជីវភាពសមរម្យល្មមហ្នឹងគឺពួកគាត់មិនចាប់អារម្មណ៍ទៅលើអំណោយទាំងអស់នេះទេពីព្រោះគាត់បានសិក្សាហើយគាត់ក៏អាចចូលបានអំពីឥទ្ធិពលនៃ អំណោយនេះគឺបានធ្វើឲ្យពួកគាត់ជួបនៅវិបត្តិនៅក្នុងសង្គមឬក៏ជីវភាពរស់នៅរបស់គាត់នឹងវាច្រើនពេក យ៉ាងណាអ្នកខ្លុំមើលរូបនេះយល់ថាការចោះចែកអំណោយរបស់គណៈបកនយោបាយបែបនេះគឺពុំមានភាពយុត្តិធម៌និងខ្វះតម្លាភាពគណៈបកកាន់អំណាចមានធនធានសម្រាប់ធ្វើសកម្មភាពគ្រប់គ្រាន់ដែលផ្ទុយពីគណៈបកផ្សេងៗទៀតសាស្ត្រាចារ្យផ្នែកវិជាសាស្ត្រនយោបាយលោកអែមសវណ្ណរាចាត់ទុកថារបៀបចោះយកចិត្តរាសតាមរយៈការចែកអំណោយមុនការបោះឆ្នោតមកដល់បានក្លាយជាទម្លាប់និងវប្បធម៌ទៅហើយសម្រាប់កម្ពុជាជាពិសេសគណៈបកប្រជាជនកម្ព
ះឆ្នោតប៉ុន្តែมันអាចតែកចិត្តយុវជនដែលចង់បានលទ្ធិប្រជាធិបតេយ្យយុត្តិធម៌សង្គមនិងការគោរពសិទ្ធិមនុស្សពិតប្រាកដឡើយតម្លៃនៃអំណោយហ្នឹងវាធ្លាក់ចុះហើយมันតែកទាញទៅលើការគ្រប់គ្រងការបោះឆ្នោតទេប៉ុន្តែគណៈបកកណ្ដាលអំណាចมันអាចបោះបង់ចោលទម្លាប់ហ្នឹងទេព្រោះបើបោះចំងទម្លាប់ហ្នឹងអ្នកគ្រប់គ្រងលែងតែចិត្តទៅក្បែរតែម្ដងអញ្ចឹងហើយដូចជាគណៈបកកណ្ដាលអំណាចទាំងថាឥទ្ធិពលនៃការចែកដោយវាធ្លាក់ចុះមិនសូវមានឥទ្ធិពលក៏ប៉ុន្តែมันអាចបោះបង់ចោលបានណានេះសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយរូបនេះថាការទិញទឹកចិត្តមុនការបោះឆ្នោតតាមរយៈការចែកអំណោយបានធ្វើឲ្យបាត់តុល្យភាពខ្វះយុត្តិធម៌សម្រាប់ការប្រកួតប្រជែងដោយសារកម្លាំងធនធានលទ្ធភាពមិនស្មើគ្នាស្របពេលគោលការណ៍បោះឆ្នោតមិនបានកំណត់ច្បាស់នៅចំនួនប្រាក់កាសសម្រាប់ឃោសនាលោកថាអ្នកនយោបាយចូលចិត្តប្រើអំណោយយកចិត្តរាសដោយសារពលរដ្ឋកម្ពុជាឆាប់ភ្លេចនិងភ័យខ្លាចដូច្នេះដើម្បីឲ្យយន្តការនៃការបោះឆ្នោតមានយុត្តិធម៌លុះត្រាច្បាប់មានការលើកស្ទួយឲ្យពលរដ្ឋរើសអ្នកតំណាងដោយវាយតម្លៃលើសមត្ថភាពពុំមែនមើលលើអំណោយប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមើលឃើញថាការចោះយកចិត្តពលរដ្ឋតាមរយៈអំណោយក៏នៅមានឥទ្ធិពលដែរតែតិចតួចណាស់ដោយសារសកម្មភាពអំណោយនេះជារឿងដដែលដដែលការផ្ដល់អំណោយនេះជាទូទៅគឺអាចធ្វើឲ្យប្រជាពលរដ្ឋដែលនៅតាមមូលដ្ឋានហ្នឹងគាត់ជួនកាលក៏មានអ្នកខ្លះក៏រីករាយអ្នកខ្លះក៏មានការទឹះទាល់បានហើយអ្នកខ្លះក៏យល់ថាគេចែកឲ្យតែចិត្តបោះឆ្នោតទៅពេលបោះឆ្នោតហើយក៏គ្មានអ្នកដែលយកចិត្តទុកដាក់អញ្ចឹងតទៀតណាបាទយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកការលើកឡើងរបស់អ្នកខ្លាំមើលទាំងនោះថាជាការលើកឡើងដែលមិនយល់ពីច្បាប់ប៉ុណ្ណោះលោកថាគ្មានច្បាប់ណាហាមិនឲ្យមានការឧបត្ថម្ភសម្ភារៈលុយកាក់ដល់សមាជិកបករបស់ខ្លួនឡើយដោយសារនេះជាមនោសញ្ចេតនាក្នុងរង្វង់បកលើកលែងយុទ្ធនាការឃោសនាបោះឆ្នោតគណៈបកយើងអត់លុយអត់សភារទេអានឹងយើងអត់ចែកអានឹងជារឿងរបស់យើងថាចំពោះគណៈបកគេមានលុយគេមានសភារគេចែកកូនចៅគេទៅមានឯក្នុងរង្វង់គ្រួសារគេក្រៅពីយុទ្ធនាការបោះឆ្នោតគឺថាគណៈបកនយោបាយអាចចែកសភារបរិខារជាមនោសញ្ចេតនាក្នុងរង្វង់បករបស់ខ្លួនអត់ចែកអ្នកក្រៅទេគឺចែកសមាជិករបស់ខ្លួនវាអត់មានខុសតយគោលការណ៍ច្បាប់ទេអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបលោកហងពុធាអះអាងថាប្រសិនបើការចែកអំណោយនោះធ្វើឡើងនៅក្នុងរង្វង់ទីស្នាក់ការរបស់គណៈបកនិងសម្រាប់តែសមាជិកខ្លួននោះមិនមែនជាបញ្ហាខុសឆ្គងទេលើកលែងតែការឃោសនាដោយសារការបរិច្ឆេទមិនទាន់មកដល់នៅឡើយប្រសិនបើគាត់ធ្វើឡើងនៅក្នុងរង្វង់
tí xin nạc ca rô bọc xa mây gần nạp bản á vơ khăn ông xa mạ chất rô bọc luôn mình miễn bà nhà khó chú gồm tên á bản thái bà xin dì quát vơ là ông chìa xa thị rả nạ rô biết chì khô xin á anh nâng ọt toàn đọc bê khô xin á tê hai bà xin dì quát vơ ca khô xin á môn ca cầm nót anh nâng vì mình chìa đen xa mặt kết bọc khô chú bò tí nó vì chìa xa mặt kết bò nhà thô tất tiết បតាមលោកពុទ្ធាកោជបោមានដែនសមត្ថកិច្ចទទួលខុសត្រូវឃ្លាំមើលគឺចាប់ពីថ្ងៃទី21ខែឧសភាដល់ថ្ងៃទី3ខែមិថុនាអំឡុងពេលនៃការឃោសនាបោះឆ្នោតទោះបីជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកលក្ខសធាថាទោះបីការចោះចែកអំណោយមុនការបោះឆ្នោតបានក្លាយជាវប្បធម៌ទៅហើយក្តីប៉ុន្តែវាជំរុញឲ្យមានភាពអយុត្តិធម៌និងជារូបភាពមិនល្អសម្រាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបើទោះជាមិនខុសច្បាប់ក៏ដោយអ្នកដែលមានកាន់តែមានអ្នកក្រកាន់តែក្រមានន័យថាគណៈបកដែលមានគឺមានធនធានគេអាចយកលុយយកកទៅទិញទឹកចិត្តអីប្រជាពលរដ្ឋរហូតដល់ខ្លះមានទាំងកិច្ចសន្យាខ្លះមានទាំងការសន្យាទៀតផងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងធ្វើឡើងនៅថ្ងៃទី5ខែមិថុនាខាងមុខនេះដោយមានគណៈបកនយោបាយចំនួន17ចូលរួមក្នុងនោះមានតែគណៈបកពីរប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកភ្លើងទៀនដែលបានដាក់បេក្ខជនប្រកួតប្រជែងនៅទូទាំងប្រទេសច្រើនជាងគេ